ស្ដីពុកម៉ែបងប្អូនថ្ងៃនេះដែរខ្ញុំចង់បង្ហាញមេរៀនមួយពាក់ព័ន្ធនឹងដីអញ្ចឹងការដាំដំណាំរបស់យើងទី1ក៏យើងត្រូវមើលដីមើលពីដីហើយមួយទៀតទាក់ទងនឹងការហាលដីនឹងទាក់ពេលនៃការហាលដីដើម្បីឲ្យវាងាប់មេរោគអញ្ចឹងការហាលដីហ្នឹងគឺវាមានរយៈពេលមួយអាទិត្យអញ្ចឹងអានេះដីនេះគឺខ្ញុំដាក់ដាំតាមផើងបែបនេះអញ្ចឹងគឺខ្ញុំដាក់ហាលបែបហ្នឹងបើយើងដាំលក្ខណៈថាបច្ចេកទេសយើងដាំថាលក្ខណៈធំគឺយើងកាប់ដីឬក៏ភ្ជួរដោយប្រើត្រាក់ទ័រឬក៏គោយន្តហ្នឹងយើងភ្ជួរវាហើយយើងអត់តន់លើករងអីទាំងអស់គឺយើងដាក់ហាលវាចោលរយៈពេលមួយអាទិត្យដើម្បីឲ្យដីស្ងួតល្អហើយវាងាប់ប្រភេទបាក់តេរីដែលនៅក្នុងដីព្រោះអីតកតងនឹងបាក់តេរីមួយចំនួនដែរវាអាចធ្វើឲ្យដំណាំយើងខូចវាអត់សូវលូតលាស់អីចឹងក៏វាមូលហេតុដែលគេទៅហាលដីដែរអញ្ចឹងអានេះគឺខ្ញុំសម្រាប់ខ្ញុំដាក់កតោទេអញ្ចឹងគឺខ្ញុំដាក់ប៉ុណ្ណឹងគឺខ្ញុំហាលដីវាបែបហ្នឹងចឹងដីនេះគឺយើងហាលរយៈពេលតាមអាទិត្យអីយើងអាចប្រើបានហើយហាលដីនេះដែរcònតែខ្ញុំហាលសម្រាប់ខ្ញុំដាក់តាមកតងធុងចេះសម្រាប់ធ្វើធុងដែលធៀបចំការដាក់ដាំចឹងវាប៉ុណ្្នឹងដែរហើយនេះជាកូនបន្លែរបស់ខ្ញុំដែលខ្ញុំសាបបានរយៈពេល4ថ្ងៃជិតមួយអាទិត្យហើយគឺមានប៉ុណ្ណឹងកូនល្អដុះទៅគឺមានល្អខ្លាំងអញ្ចឹងខ្ញុំសាបកូននេះក៏រៀងច្រើនដែរអញ្ចឹងណាសម្រាប់ការដាក់ដាំអញ្ចឹងអានេះតកតងនឹងកតងរបស់ខ្ញុំសម្រាប់ខ្ញុំដាក់ដីដែលដាក់ហាលហ្នឹងអញ្ចឹងមិនតែប៉ុណ្្នឹងទេកតងគឺខ្ញុំមាននៅច្រើនទៀតដើម្បីរៀបចំដាក់វាដាំគឺរបៀបនេះទៅវាល្អដែរតែវារៀងញឹកដោយសារខ្ញុំដាក់ញឹកពេកអញ្ចឹងដើមវារៀងស្ដោវាអត់សូវលូតលាស់ល្អជាមួយខ្ញុំដាក់វគ្គក្រោយនេះនៅលើកតងនេះគឺខ្ញុំដាក់តិចតួចទេក្នុងកតោនេះប្រហែលជាខ្ញុំដាក់ប្រហែលជាត្រង់5-6គុំទៅ10គុំអីចឹងណាដើម្បីឲ្យវាធំល្អកុំឲ្យវាស្ដដូចអានេះអញ្ចឹងកតងរបស់ខ្ញុំមានច្រើនដែរតែគ្រាន់តែថ្ងៃនេះខ្ញុំរៀបចំអត់តាន់អញ្ចឹងទៅក៏ខ្ញុំបានតែប៉ុណ្្នឹងហើយណាមួយទៀតដីរបស់ខ្ញុំទៅបានដាក់ហាលទេដាក់ហាលឯហ្នឹងទេទៅខ្ញុំបានរៀបចំព្រោះត្នេដែរអញ្ចឹងខ្ញុំដាំនេះដាំប្រភេទស្វ័យទឿយើងឆាប់បានទទួលផលហើយយើងឆាប់បានការប្រមូលផលរបស់យើងវាលឿនជាងប្រភេទពួកស្វ័យក្តោបពួកខាត់ណាអីចឹងខាត់ណាដើមក៏វាមានរយៈពេលវែងខាត់ណាផ្កាក៏វាមានរយៈពេលវែងដែរព្រោះអាស្វ័យទឿនេះយើងមានរយៈពេលខ្លីក្នុងការប្រមូលយើងក្តាមដល់មួយខែអីក៏យើងចាប់ផ្ដើមបានផលពីវា